អត់នំទាំងអស់ហ្នឹងមកមុខមកដុល្លារអ្នកនរគ្នានេះគេហៅធីរ៉ាមីស៊ូម៉ូតឡើងទុនចូលក្នុងមាត់ហ្មងអ្នកនរគ្នាបងអូនអ្នកចូលចិត្តញ៉ាំនំរបៀបថាប្រភេទបេកឺរីចឹងចឹងអ្នកនរគ្នាប្រភេទនំប៉ាំងនំក្រូសង់អីគេឌីស្កាន់សតាមដុល្លារថ្លៃសាហាវខ្លាំងមែនតើអ្នកនរគ្នាយាយទៅអ្នកដែលគាត់ចូលចិត្តញ៉ាំនំដូចញោមអីទៅអត់ខុសហើយជាពិសេសហ្នឹងគឺបងអូនណាត្រូវធ្វើ birthday អីត្រូវម៉ាច់ហ្មងព្រោះដោយសារគេឌីស្កាន់ច្រើនចឹងគឺចំណេញមែនតើជាពិសេសអានៅក្នុងទូនេះគឺតម្លៃវា3 4 5រៀលអីចឹងតែយើងទិញពួកប្រភេទហ្នឹងគឺទទួលបាន free drink មួយទៀតចឹង free drink ហ្នឹងគឺរកបានគ្រប់មុខហ្មងណាយកទៅអ្នកនរគ្នាវាលៀបថាវាចំណេញហើយចំណេញខ្លាំងមែនតើយើងទិញនំហើយតែយើងបានទាំងទឹកយកមកញ៉ាំ free ទៀតគឺ the best ជាងគេតែម្ដងម៉ូសិនគេហ្នឹងដោយសារគេ one year anniversary ចឹងអ្នកនរគ្នា operate ទាំងអស់នៅសល់តាមដុល្លារអញ្ចឹងចាប់ពីថ្ងៃទី16ដល់ថ្ងៃទី22និយាយ recommend មែនតើមកមកដោយសារតែខ្ញុំធ្លាប់ញ៉ាំហើយនៅហាងហ្នឹងគឺឆ្ងាញ់ខ្លាំងមែនតើលៀបថាស្ទើរតែគ្រប់មុខតែម្ដងណាហាងគេឈ្មោះ Dear Bakery and Cake នៅខាងម្ដុំ Eon មួយអ្នកនរគ្នានៅចិត្តផ្សារយូមកឃើញវីដេអូហ្នឹងហើយអ្នកដែលគាត់ចូលចិត្តញ៉ាំមកកុំភ្លេច share មិត្តភ័ក្ដិឬក៏ share friend ផងដើម្បីទៅទិញទាំងអស់គ្នាជឿអត់នំទាំងអស់ហ្នឹងមកមុខមកដុល្លារអ្នកនរគ្នានេះគេហៅ Tiramisu ម៉ូតឡើងទុនចូលក្នុងមាត់ហ្មងអ្នកនរគ្នាបងអូនអ្នកចូលចិត្តញ៉ាំនំលៀបថាប្រភេទ Bakery ចឹងចឹងអ្នកនរគ្នាប្រភេទនំប៉ាំងនំក្រូសង់អីគេ discount សល់តាមដុល្លារថ្លៃសាហាវខ្លាំងមែនតើអ្នកនរគ្នាយើទៅអ្នកដែលគាត់ចូលចិត្តញ៉ាំនំដូចញោមអីទៅអត់ខុសហើយជាពិសេសហ្នឹងគឺបងអូនណាត្រូវធ្វើ birthday អីត្រូវម៉ាច់ហ្មងព្រោះដោយសារគេ discount ច្រើនចឹងគឺចំណេញមែនតើជាពិសេសអានៅក្នុងទូនេះគឺតម្លៃវា3 4 5រៀលអីចឹងតែយើងទិញពួកប្រភេទហ្នឹងគឺទទួលបាន free drink មួយទៀតចឹង free drink ហ្នឹងគឺរកបានគ្រប់មុខហ្មងណាយើទៅអ្នកនរគ្នាវាលៀបថាវាចំណេញហើយចំណេញខ្លាំងមែនតើយើងទិញនំហើយតែយើងបានទាំងទឹកយកមកញ៉ាំ free ទៀតគឺ the best ជាងគេតែម្ដងម៉ូសិនគេហ្នឹងដោយសារគេ one year anniversary ចឹងអ្នកនរគ្នា operate ទាំងអស់នៅសល់តាមដុល្លារអញ្ចឹងចាប់ពីថ្ងៃទី16ដល់ថ្ងៃទី22និយាយ recommend មែនតើមកមកដោយសារតែខ្ញុំធ្លាប់ញ៉ាំហើយនៅហាងហ្នឹងគឺឆ្ងាញ់ខ្លាំងមែនតើរបៀបថាស្ទើរតែគ្រប់មុខតែម្ដងណាហាងគេឈ្មោះ Dear Bakery and Cake នៅខាងម្ដុំ Eon មួយអ្នកនរគ្នានៅចិត្តផ្សារយូមកឃើញវីដេអូហ្នឹងហើយអ្នកដែលគាត់ចូលចិត្តញ៉ាំមកគាត់ភ្លេច share មិត្តភ័ក្ដិឬក៏ share ឲ្យ friend ផងដើម្បីទៅទិញទាំងអស់គ្នា